សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទ BL ម្ដងទៀតហើយបាទហើយថ្ងៃនេះដែរខ្ញុំមកសង្ខេបរឿង My Boss My Hero ដែលជាភាគ5គឺជាភាគបញ្ចប់របស់យើងអូខេកុំឲ្យខាត់ពេលយូរយើងចូលទស្សនាទាំងអស់គ្នាតែម្ដងទៅបដាសេះរឿងភាគ5ហ្នឹងឪពុករបស់តួឯងរបស់យើងហ្នឹងគាត់ក៏បានមកជួបជាមួយនឹងអ្នកគ្រូប៉ែននៅសាលាហើយការពាក្យដតកាហ្នឹងទាំងពីរអ្នកហ្នឹងគាត់ធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនឹងគ្នាគាត់ធ្លាប់ធ្វើជាសង្សារនឹងគ្នាចឹងណាហើយពេលនោះឪពុករបស់គាត់ក៏បាននិយាយថាខ្ញុំមិនកុហកទេកូនរបស់ខ្ញុំវាមានអាយុ28ឆ្នាំហើយប៉ុន្តែអ៊ំអ្នកគ្រូប៉ែតហ្នឹងគាត់មានការភ្ញាក់ផ្អើលអីទេព្រោះថាគាត់បានដឹងរឿងអីចឹងណាក៏ដឹងថាតួឯងរបស់យើងហ្នឹងគឺជាកូនរបស់អាយ៉ាគូសាហើយពេលនោះអ្នកគ្រូសៃសានក៏បានដើរកាត់ហ្នឹងហើយបានស្ដាប់ឮហ៎គាត់ក៏មានការរំភើបចិត្តយ៉ាងខ្លាំងព្រោះថាបានដឹងថាតួឯងរបស់យើងគឺជាអាយ៉ាគូសាហ៎ហើយនៅពេលដែលស្អែកឡើងហ្នឹងក្រុមម៉ាហ្វៀម្ខាងទៀតហ្នឹងក៏បានចូលអុកលុកតួឯងរបស់យើងហ្នឹងដល់សាលាតែម្ដងហើយពេលនេះវានាំគ្នាមកច្រើនមែនទែនពួកវាមានគោលបំណងមិនចង់ឲ្យតួឯងរបស់យើងហ្នឹងហ៊ានចាប់ទេពេលនោះតួឯងរបស់យើងបានឃើញអញ្ចឹងគាត់ក៏បានរត់ចេញមកយ៉ាងលឿនមែនទែនប៉ុន្តែក៏ត្រូវបានអុំមួយដែលជាអ្នកចាត់ការទូទៅហ្នឹងក៏បាននិយាយថាបើសិនជាឯងចេញទៅឯងប្រកាសជារៀនមិនចប់ទេឯងកុំចេញទៅអីប៉ុន្តែតួឯងរបស់យើងក៏មានស្ដាប់ណាក៏បានរត់ទៅវឹងតែម្ដងហើយនៅពេលដែលគាត់រត់ទៅដល់ក៏បានសេតការពួកអដែងនឹងថាហេពួកឯងបើសិនជាឯងចង់វាយគ្នាជាមួយនឹងអញពួកឯងចេញទៅក្រៅទៅចាំវាយគ្នានៅខាងក្រៅនៅទីនេះគឺជាសាលារៀនហើយយើងមិនចង់ប៉ះពាល់ដល់ការរៀនសូត្ររបស់យើងទេហេតុអីឯងចាំបាច់មករត់រឿងយើងនៅឯសាលារៀនពេលនោះតួឯងរបស់យើងហ្នឹងក៏បានដោះអាវធំហ្នឹងហៀបនឹងទៅវាយពួកហ្នឹងហើយប៉ុន្តែគាត់បានគិតថាបើសិនជាគាត់វាយពួកវាប្រកាសជាគេប្រឈប់គាត់ពីសាលារៀនហើយហើយមួយទៀតក៏ខ្លាចឲ្យសិស្សរំថ្នាក់របស់គាត់ហ្នឹងមើលមកឃើញគាត់គឺជាមនុស្សបាត់សង្គមអញ្ចឹងណាពេលនោះតួឯងរបស់យើងក៏បានសម្រេចចិត្តលុតជង្គង់ហើយក្រាបក្បាលទៅនឹងដីហ្នឹងសុំអំបោពួកហ្នឹងហ្មងក៏បាននិយាយថាឲ្យយើងសុំអំបោពួកឯងទៅចោះយើងពិតជាចង់រៀនចប់ខ្លាំងណាស់ក៏មកបំផ្លាញអនាគតរបស់យើងអីមើលតើចំណុចកន្លែងហ្នឹងគឺគួរឲ្យនៅតួឯងរបស់យើងមែនតើគាត់ចង់ធ្វើជាមនុស្សល្អម្នាក់អស់ហើយពេលនោះគ្រូៗទាំងអស់ក៏បានស្រែកថាអើពួកអាជើងកាំងពួកឯងកុំចង់មករករឿងសិស្សរបស់យើងណាហើយបន្តមកអាមេគេហ្នឹងក៏បានកាន់មីក្រូហើយប្រកាសថាពួកលោកឯងសុទ្ធតែជាមនុស្សល្ងង់ពួកលោកឯងមិនដឹងទេថាអាម៉ាគីអូនេះវាគឺជាបងធំយ៉ាគូសាមួយដែលបានឡំខ្លួនចូលមករៀននៅសាលានេះតែប៉ុណ្ណោះនៅពេលនោះហ៎សិស្សៗនិងគ្រូទាំងអស់បានលឺហើយក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលដឹងថាតួឯងរបស់យើងហ្នឹងគឺជាបងធំយ៉ាគូសាអ្ហ៎គ្មានទេពេលហ្នឹងតួឯងរបស់យើងក៏ខឹងអ្ហ៎ក៏ងើបមកម៉ាត់អាមួយនឹងម៉ាត់ដៃម៉ាំងតែម្ដងហើយពួកអ្នកគ្នាវាហ្នឹងក៏បានចាប់សិស្សហើយនិងគ្រូហ្នឹងវាយធ្វើបាបពេញសាលាតែម្ដងព្រោះថាតួឯងរបស់យើងហ្នឹងក៏អត់ព្រមតដៃជាមួយនឹងពួកវាអ្ហ៎ស្អែកតែពេលនោះតួឯងរបស់យើងក៏ຕົកអារម្មណ៍លែងបានអីបើសិនជាគាត់អត់ទៅចាត់ការពួកហ្នឹងទេប្រកាសជាសិស្សហើយនិងគ្រូទាំងអស់ហ្នឹងរងទុកលំបាកអសារគាត់អីពេលនោះម៉ាគីអូក៏បានចូលទៅវាយពួកបងធំហ្នឹងម្ដងម្នាក់ម្ដងម្នាក់ហើយមើលទៅពិតជាសាហាវមែនតើបងធំយ៉ាគូសាដែលធ្លាប់តែខូខើហើយម្នាក់អត់អោនជាមួយនឹងនរណាគេម្នាក់ឥឡូវនេះគាត់ចាប់ផ្ដើមកាយសាហាវសាជាថ្មីហើយពេលនោះតួឯងរបស់យើងក៏បានដោះអាវគាត់ចេញនៅលើខ្លួនគាត់នោះសុទ្ធតែស្នាមសាក់បញ្ជាក់ពីភាពអង់អាចរបស់យ៉ាគូសាទាំងអស់តែម្ដងធ្វើឲ្យសោះសោះទាំងអស់ហ្នឹងមានការភ័យខ្លាចជាមួយនឹងតួឯងរបស់យើងយ៉ាងខ្លាំងតួឯងរបស់យើងក៏បានវាយពួកហ្នឹងឡើងរៀតតែម្ដងហើយគាត់ក៏បានស្រែកថាយើងនឹងធ្វើឲ្យឯងមានការខកចិត្តយ៉ាងខ្លាំងនៅពេលដែលឯងមកជន់នៅលើសាលានេះនិយាយទៅចំណុចកន្លែងហ្នឹងគួរអាណិតគាត់មែនទែនមនុស្សយើងព្យាយាមធ្វើជាមនុស្សល្អហើយហេតុអ្វីក៏មានការបង្ខិតបង្ខំម្ល៉េះបន្ទាប់មកប៉ូលីសក៏បានចុះមកចាប់យ៉ាគូសាទាំងអស់ហើយចាប់ទាំងតួឯងរបស់យើងទៀតព្រោះថាគាត់មានករណីវាយតតធាក់នៅក្នុងសាលារៀនចឹងណាឪពុករបស់គាត់បានដឹងដំណឹងហ្នឹងគាត់ពិតជារន្ធត់មែនទែននៅពេលដែលដឹងថាគេទៅរករឿងកូនគាត់ដល់សាលាគាត់ក៏បាននាំកូនចៅគាត់មកយ៉ាងច្រើនទៅជួបជាមួយនឹងមេយ៉ាគូសាម្នាក់ដែលកំពុងតែមកសាស្រួលមែនទែនគាត់ក៏បានសួរថាបើសិនជាឯងចង់មានរឿងហើយរបីមិនមករកយើងផ្ទាល់ឯងចាំបាច់ទៅមានរឿងជាមួយនឹងក្មេងៗធ្វើអ្វីពេលហ្នឹងសំណាងឯងឪពុករបស់គាត់នឹងអត់សម្លាប់អតានឹងចោលព្រោះថាគាត់មានប្រណីមេត្តាដែរចឹងណាបន្ទាប់មកអ៊ំដែលជាអ្នកចាត់ការទូទៅនៅក្នុងសាលាហ្នឹងក៏បានមកជួបជាមួយនឹងឪពុករបស់តួឯងរបស់យើងគាត់ក៏បាននិយាយថាឲ្យខ្ញុំសុំទោសដែលខ្ញុំមិនបានជួយឲ្យម៉ាគីអូរៀនចប់ហើយខ្ញុំត្រូវតែសម្រេចចិត្តបញ្ឈប់ម៉ាគីអូពីសាលារៀនខ្ញុំពិតជាមានការសោកស្ដាយខ្លាំងមែនទែនពេលនោះឪពុករបស់គាត់ក៏បានសម្រក់ទឹកភ្នែកហើយនិយាយថាមិនអីទេសំឡាញ់ឯងធ្វើបានល្អហើយហើយឪពុករបស់គាត់ក៏បានអរគុណទៅដល់អ៊ំនឹងដែលគាត់មានការហត់នឿយមករហូតជាមួយនឹងតួឯងរបស់យើងហើយអ៊ំនឹងក៏បានមកសុំទោសលោកគ្រូទាំងអស់នៅក្នុងសាលារៀនដែលលះបង់ប្រវត្តិពិតរបស់ម៉ាគីអូប៉ុន្តែលោកគ្រូអ្នកគ្រូនៅក្នុងហ្នឹងពួកគាត់មិនថាអីទេដោយសារតែពួកគាត់គឺជាអ្នករៀនសូត្រចេះដឹងដែរចឹងណាហើយបន្តមកអ្នកគ្រូស្រីស្អាតហ្នឹងក៏បានប្រកាសទៅដល់សិស្សៗនៅក្នុងថ្នាក់ទាំងអស់ថាតួឯងរបស់យើងនឹងត្រូវប្រឈប់ចេញពីសាលារៀនហើយពេលនោះសិស្សៗទាំងអស់ទម្លាក់ទឹកមុខចុះហើយស្រងូតស្ងាត់តែម្ដងព្រោះថាពួកគាត់ស្រឡាញ់ម៉ាគីអូខ្លាំងណានិយាយរួមទៅគាត់គឺជាប្រធានថ្នាក់ម្នាក់ដែលអាចនិយាយបានថាល្អជាទីបំផុតហើយចំណែកឯអ្នកគ្រូស្រីស្អាតវិញគាត់ក៏ពិបាកចិត្តខ្លាំងណាស់ដែរព្រោះថាគាត់លួចស្រឡាញ់តួឯងរបស់យើងហ៎គាត់ក៏បានទុកអាសភៅណូតរបស់តួឯងរបស់យើងហ្នឹងទុកនៅខ្លួនគាត់ជាប់ជានិច្ចហើយបន្តមកដៃឆ្វេងដៃស្ដាំរបស់តួឯងរបស់យើងហ្នឹងក៏បានមកយើងតួឯងរបស់យើងហ្នឹងមកដល់ទីឃុំឃាំងតែម្ដងហើយតួឯងរបស់យើងហ្នឹងក៏ត្រូវបានគេខកខ្លួនរយៈពេល3សប្ដាហ៍ដោយសារករណីវាយតបគ្នាអញ្ចឹងណាពេលនោះក៏មានអារម្មណ៍ថាខ្មាស់ជាមួយនឹងសិស្សរួមថ្នាក់គាត់យ៉ាងខ្លាំងដោយគេដឹងថាធាតុពិតរបស់គាត់គឺជាបងធំយ៉ាគូសាអញ្ចឹងណា
ក៏មានអារម្មណ៍ថាធុញថប់នៅក្នុងជីវិតគាត់ខ្លាំងណាស់ពេលខ្លះមិនចង់រស់នៅលើពិភពលោកនេះទេហើយពេលនោះអ្នកគ្រូសេសាននោះក៏បានមករកតួឯកប្រុសរបស់យើងដល់ទីឃុំឃាំងតែម្ដងតួឯកប្រុសរបស់យើងក៏បានខ្មាស់ជាមួយនឹងអ្នកគ្រូសេស្អាតខ្លាំងមែនទែនអ្នកគ្រូសេស្អាតនោះក៏បាននិយាយថាបើសិនជាទំនេរទៅលេងមិត្តភ័ក្ដិនៅសាលារៀនផងព្រោះថាពួកគេទាំងអស់គ្នានឹកលោកខ្លាំងណាស់ហើយម៉ាគីអូក៏បាននិយាយថាឲ្យខ្ញុំសុំទោសអ្នកគ្រូមើលទៅប្រហែលជាខ្ញុំមិនគួរទៅទីនោះទៀតទេខ្ញុំពិតជាខ្មាស់គេខ្លាំងណាស់ហើយខ្ញុំអរគុណអ្នកគ្រូហើយដែលបានជួយបង្រៀនខ្ញុំនិងអប់រំខ្ញុំមករហូតក៏បានសម្រក់ទឹកភ្នែកយំយ៉ាងខ្លាំងតែម្ដងដែលគ្មានការខ្មាស់អៀនជាមួយនឹងនរណាគេសោះហើយពេលនោះអ្នកគ្រូនឹងក៏គាត់យំដែរហើយគាត់ក៏មានអារម្មណ៍ថាសប្បាយចិត្តនៅពេលដែលឃើញតួឯកប្រុសរបស់យើងខ្លាចជាមនុស្សល្អចឹងណាហើយបន្ទាប់មកដៃឆ្វេងដៃស្ដាំរបស់គាត់នឹងក៏បានសួរអ្នកគ្រូស្រីស្អាតថាអ្នកគ្រូអត់ខ្លាចបងធំមកខ្ញុំទេអ្ហ៎អ្នកគ្រូស្រីស្អាតនឹងក៏បានថាខ្ញុំមិនខ្លាចទេព្រោះខ្ញុំបានលួចស្រឡាញ់គាត់ពេលនោះដៃឆ្វេងដៃស្ដាំរបស់គាត់មានអារម្មណ៍ថាឆ្ងល់តែម្ដងព្រោះថាតួឯកប្រុសរបស់យើងនឹងមានតែស្រីក្មេងៗមកស្រឡាញ់គាត់ចឹងណាហើយជារៀងរាល់យប់តួឯកប្រុសរបស់យើងក៏បានមើលរូបថតមិត្តភ័ក្ដិទាំងអស់នៅក្នុងសាលារៀនក៏បានស្រែកយំខ្លាំងមែនទែនក៏នឹងមិត្តភ័ក្ដិគាត់យ៉ាងខ្លាំងនឹកអ្នកគ្រូនឹកផុតឌីងហើយកាន់តែស្រែកយំខ្លាំងថែមទៀតហើយនៅព្រឹកស្អែកបន្ទាប់មកហ្នឹងតួឯកប្រុសរបស់យើងនឹងត្រូវបានគេដោះលែងឲ្យចេញមានសេរីភាពវិញហើយពេលនោះកូនចៅរបស់គាត់ក៏បានមកទទួលគាត់យ៉ាងកក់ក្ដៅមែនទែននៅក្នុងដំណែងជាមេយ៉ាកូសាមួយនៅប្រទេសជប៉ុនអញ្ចឹងណាហើយនៅពេលដែលតួឯកប្រុសរបស់យើងមកដល់ផ្ទះឪពុកនិងប្អូនរបស់គាត់នឹងក៏បានឲ្យគាត់នឹងទទួលដំណែងជាបងធំយ៉ាកូសាឲ្យគ្រប់គ្រងហ្គេងអញ្ចឹងណាប៉ុន្តែពេលនោះតួឯកប្រុសរបស់យើងគាត់ក៏បានបដិសេធហើយឲ្យប្អូនរបស់គាត់នឹងគឺជាអ្នកកាន់កាប់ជំនួសដោយគាត់បានគិតថាអ្នកដែលមានប្រវត្តិចាប់គុកដូចគាត់ណាមិនសមទទួលដំណែងនេះទេហើយក៏លែងមកមើលសាលារៀនវិញសិស្សទាំងអស់គ្នានឹងសប្បាយចិត្តយ៉ាងខ្លាំងព្រោះថាពួកគេបានប្រឡងជាប់អស់ចឹងណាប៉ុន្តែពួកគេទាំងអស់គ្នានឹងក៏នឹកតួឯកប្រុសរបស់យើងយ៉ាងខ្លាំងដែរនឹកប្រធានថ្នាក់មួយដែលលើកើធ្វើឲ្យពួកគេសើចគ្រប់ពេលហើយបន្ទាប់មកអាទឿនឹងក៏បានប្រមូលសត្វកុរៈនឹងទៅហៅតួឯកប្រុសរបស់យើងដល់ផ្ទះតែម្ដងពេលនោះតួឯកប្រុសរបស់យើងនឹងកំពុងតែប្រមូលសភៅប្រមូលប្រដាប្រដាហៀនសោតនឹងដើម្បីយកទៅកវត្តចោលហើយកំពុងតែលើកកេះយកទៅចោលនឹងក៏ស្រាប់តែលើសម្លេងសត្វកុរៈគាត់ក៏មានអារម្មណ៍ថាបុកពោះយ៉ាងខ្លាំងនៅពេលដែលដឹងថាសត្វកុរៈនឹងមករកគាត់ដល់កន្លែងចឹងណាក៏បានធ្លាក់អាកេះសភៅនឹងមកកិនជើងខ្លួនឯងប៉ាំងតែម្ដងប៉ុន្តែពេលហ្នឹងអត់ធ្វើមុខឈឺទេព្រោះថាខ្លាចខ្មាស់សត្វកុរៈចឹងណាអាទើជាមួយនឹងសត្វកុរៈនឹងក៏បាននិយាយប្រាប់តួឯកប្រុសរបស់យើងថាឲ្យទៅសាលារៀនទៅពួកគេទាំងអស់គ្នានឹកបងខ្លាំងណាស់ហើយឥឡូវនេះពួកយើងរៀនចប់អស់ហើយហើយក៏ចិត្តដល់ថ្ងៃទទួលបានសញ្ញាបត្រដែរប៉ុន្តែតួឯកប្រុសរបស់យើងគាត់ក៏បាននិយាយថាខ្ញុំមិនអាចទៅទីនោះបានទៀតទេខ្ញុំចូលរួមត្រៃអផងណាហើយប្រហែលថ្ងៃក្រោយមកក៏ដល់ថ្ងៃចៃវិញ្ញាបនបត្រនឹងទៅដល់សិស្សៗទាំងអស់គ្នាសិស្សៗទាំងអស់គ្នានឹងប្រឡងជាប់ទាំងអស់តែម្ដងហើយអ្នកខ្លះក៏រៀនតមានអនាគតភ្លឺស្វាងទៅហើយអ្នកគ្រូស្រីស្អាតនឹងក៏គាត់សប្បាយចិត្តដែរដោយសារបើគាត់ទាំងអស់នឹងប្រឡងជាប់ទាំងអស់អត់ចោះតែតួឯកប្រុសរបស់យើងមួយទេដែលគាត់ត្រូវបានគេប្រឈប់ចោលហើយពេលនោះអ្នកគ្រូស្រីស្អាតនឹងក៏បានយកសៀវភៅណូតរបស់តួឯកប្រុសរបស់យើងនឹងយកមកអានឲ្យសិស្សៗទាំងអស់គ្នានឹងស្ដាប់តួឯកប្រុសរបស់យើងក៏បានសរសេរថាខ្ញុំពិតជាមានក្តីសុខណាស់ដែលបានមករៀននៅសាលានេះហើយបានធ្វើរឿងប្លែកៗជាច្រើននៅក្នុងសាលាដូចជាហោះឆ្លងកាត់អាគារនៅសាលារៀនហើយមានមិត្តភ័ក្ដិដំបូងបំផុតដែលខ្ញុំស្រឡាញ់ជាងគេគឺអាទឿហើយលេងកីឡាបាល់បោះឈ្នះហូបពេញទីលានថែមទៀតហើយខ្ញុំពិតជាមានក្តីសុខខ្លាំងណាស់ដែលបានរាប់អានអ្នកទាំងអស់គ្នានៅពេលព្រឹកឡើងនាំគ្នាហាត់ប្រាណយ៉ាងមានក្តីសុខបានថតរូបជាមួយនឹងសាគូរ៉ាយ៉ាងមានក្តីសុខហើយក៏ជិះជើងអាយផុតឌីងប្រចាំសាលារៀនទៀតខ្ញុំចាប់ផ្ដើមឈប់ប្រើកម្លាំងបាយនៅពេលដែលខ្ញុំបានស្គាល់សាគូរ៉ាហើយនៅពេលដែលខ្ញុំឃើញមិត្តភ័ក្ដិទាំងអស់គ្នាជាមួយនឹងអ្នកគ្រូលោកគ្រូត្រូវបានគេធ្វើបាបដោយសារតែខ្ញុំពេលនោះខ្ញុំពិតជាធ្វើចិត្តមិនបានទេខ្ញុំក៏សុកចិត្តចូលមកដើម្បីការពារអ្នកទាំងអស់គ្នាជាចុងក្រោយខ្ញុំចង់និយាយថាអ្នកទាំងអស់គ្នាគឺជាបេះដូងរបស់ខ្ញុំនៅពេលដែលអ្នកគ្រូស្រីស្អាតបានអានចប់ហើយគាត់បាននិយាយថាអ្នកទាំងអស់គ្នាឮទេម៉ាគីអូនិងអ្នកទាំងអស់គ្នាខ្លាំងណាស់ហើយអ្នកទាំងអស់គ្នានៅក្នុងសាលារៀនហ្នឹងក៏នាំគ្នាបង្ហូតទឹកភ្នែកហើយបន្ទោសតួឯកប្រុសរបស់យើងថាហេតុអីបានអត់មកសាលារៀនពួកខ្ញុំនឹកបងណាអាទើក៏បានប្របួលអាបងធំនៅក្នុងសាលាហ្នឹងទៅអស់កតួឯកប្រុសរបស់យើងហ្នឹងមកសាលារៀនតែម្ដងហើយនៅពេលនោះតួឯកប្រុសរបស់យើងក៏កំពុងតែអង្គុយលេងហ្គេមហើយមានកូនចៅរបស់គាត់ហ្នឹងឈរអមជាច្រើនអ្នកមែនទែនហើយគាត់បានភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញមិត្តភក្តិគាត់ហ្នឹងមករកគាត់មកដល់កន្លែងហ្នឹងចឹងណាអាអ្នកលេងហ្នឹងក៏បាននិយាយថាសំឡាញ់ឯងត្រឡប់ទៅរៀនវិញទៅពួកយើងទាំងអស់គ្នាពិតជានឹកឯងខ្លាំងណាស់ហើយនៅពេលនេះវាមិនតន់ហួសពេលទេហើយកូនចៅរបស់គាត់ទាំងអស់គ្នាហ្នឹងក៏បាននិយាយថាត្រូវហើយលបងលបងត្រឡប់ទៅសាលាវិញទៅពួកខ្ញុំសូមអង្វរបន្តមកអាទើជាមួយនឹងគ្នាគ្នាគេ3នាក់ហ្នឹងក៏បាននាំគ្នាអស់តួឯកប្រុសរបស់យើងហ្នឹងមកសាលារៀនតែម្ដងនៅពេលនោះតួឯកប្រុសរបស់យើងក៏បាននឹកឃើញដល់ផ្លូវដែលគាត់បានដើរទៅរៀនរាល់ថ្ងៃហ៎ក៏មានអារម្មណ៍ថាក្តុកក្តួលមែនទែនគាត់ក៏បានសម្រេចចិត្តរត់ទៅសាលារៀនតែម្ដងនៅពេលដែលរត់មកលោកអ៊ំដែលជាអ្នកចាត់ការទូទៅហ្នឹងគាត់សប្បាយចិត្តយ៉ាងខ្លាំងហើយមិត្តភក្តិគាត់ទាំងអស់គ្នាហ្នឹងក៏បានស្រែកថាជាយកគ្នាយើងជើងឯកផុតឌីងប្រចាំសាលារៀនរបស់យើងត្រឡប់មកវិញហើយពេលនោះឮតែសម្ដីអបអរសាទរតួឯកប្រុសរបស់យើងទេលោកគ្រូអ្នកគ្រូទាំងអស់ហ្នឹងគាត់សប្បាយចិត្តខ្លាំងមែនទែននៅពេលដែលឃើញតួឯកប្រុសរបស់យើងហ្នឹងគាត់ត្រឡប់មកសាលារៀនវិញនៅពេលដែលចូលមកដល់ក្នុងសាលារៀនសិស្សបន្ទប់លេខ3ទាំងអស់ក៏បានឈរជារង្វង់ចាំតួឯកប្រុសរបស់យើងតែម្ដង
ហើយបន្តមកពួកគេនឹងក៏បានយកអាវសិស្សសាលានឹងមកពាក់ឲ្យតួឯងរបស់យើងអ្នកគ្រូស្រីស្អាតនឹងក៏បានយកសភៅអាបញ្ចប់ការសិក្សានឹងមកអានដើម្បីបញ្ចប់ការសិក្សាឲ្យតួឯងរបស់យើងចង់បញ្ជាក់ថាតួឯងរបស់យើងគាត់ក៏ប្រឡងជាប់ដែរអញ្ចឹងណាត្បិតតែមិនបានប្រឡងតាមលក្ខខណ្ឌក៏ពិតមែនប៉ុន្តែមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងបន្ទប់របស់គាត់ហ្នឹងក៏បានជួយគាត់ជាប់នៅក្នុងការប្រឡងមួយនេះព្រោះថាគាត់គឺជាប្រធានថ្នាក់ម្នាក់ដែលល្អមិនដែលមានរឿងទាស់តែងជាមួយនឹងសិស្សណាម្នាក់ហើយគាត់ឧស្សាហ៍ព្យាយាមហើយនៅក្នុងកណ្ដាលបញ្ចប់ការសិក្សារបស់គាត់ហ្នឹងគឺសពតាជាស្នាដៃរបស់សិស្សទាំងអស់គ្នានៅក្នុងបន្ទប់លេខ3ហ្នឹងគឺជាអ្នកសរសេរឲ្យម្នាក់បន្តិចម្នាក់បន្តិចធ្វើឲ្យតួឯងរបស់យើងមានអារម្មណ៍ថារំភើបខ្លាំងមែនទែនពេលនោះគាត់សឹងតែស្រក់ទឹកភ្នែកហើយសិស្សទាំងអស់គ្នាក៏បានសម្ដែងការអរគុណទៅដល់អ្នកគ្រូស្រីស្អាតដែលបានជួយបង្ហាត់បង្រៀននិងអប់រំពួកគេឲ្យបានល្អចឹងណាឲ្យតួឯងរបស់យើងហ្នឹងក៏ត្រូវបានគេចាប់គាត់បោះឡើងទៅលើដែរដោយសម្ដែងការត្រេកអរដែលគាត់ត្រឡប់មកវិញចឹងណាហើយបន្តមកតួឯងរបស់យើងក៏បានមកឈរនៅគិតសរម្នាក់ឯងពេលនោះសាគរៈក៏បានមកជួបគាត់ហើយសាគរៈក៏បានសារភាពថាខ្ញុំក៏ស្រឡាញ់បងដែរប៉ុន្តែចាំខ្ញុំធំជាងនេះបន្តិចខ្ញុំនឹងទៅដើរលេងជាមួយនឹងបងម្ដងទៀតហើយពេលនោះតួឯងរបស់យើងក៏បានយល់ព្រមព្រោះថាគាត់អាចដែរភ្លេចសាគរៈទេគាត់នៅតែចាំសាគរៈនៅក្នុងបេះដូងគាត់ជានិច្ចហើយនៅពេលនេះដំណែងបងធំយ៉ាគូសាហ្នឹងក៏នៅតែនៅរងចាំតួឯងរបស់យើងហើយចំណែកឯតួឯងរបស់យើងវិញគាត់ក៏បានមកកាន់កាប់ដំណែងបងធំយ៉ាគូសាហ្នឹងជំនួសឪពុករបស់គាត់ព្រោះថាគាត់គឺជាបងធំដែលល្អបំផុតដែលតាំងពីដើមមកមិនដែលមាននៅក្នុងប្រទេសជប៉ុនអញ្ចឹងណាប៉ុន្តែគាត់មកកាន់កាប់ថ្ងៃដំបូងហ្នឹងក៏ស្រាប់តែហេវផុតឌីងតែម្ដងអើយម៉ាគីអូអើយម៉ាគីអូនិយាយទៅថ្មីតាំងពីដើមដល់ចប់តែម្ដងហើយចំណែកឯសាគូរ៉ាវិញនាងក៏បានរៀនតបន្ថែមទៀតហើយបន្តមកតួឯងរបស់យើងក៏សម្រេចចិត្តទៅរៀនបន្តដើម្បីឲ្យគាត់មានវិជ្ជាជីវៈហើយនឹងបកកែខ្លាំងជាងនឹងថែមទៀតហើយបើសិនជាចង់ដឹងថានៅពេលដែលគាត់ទៅរៀនតនៅមហាវិទ្យាល័យហ្នឹងមានរឿងអ្វីកើតឡើងទៀតពួកយើងទាំងអស់គ្នាចាំមើលនៅស៊ីសិន2អូខេឥឡូវ My Boss My Hero ស៊ីសិន1ក៏ត្រូវបានបញ្ចប់បងប្អូនទាំងអស់គ្នាមានអារម្មណ៍មិនដែរស៊ីសិន1នេះតែបើសិនជាចំពោះខ្ញុំវិញគឺមានអារម្មណ៍ថាសប្បាយខ្លាំងមែនទែននៅពេលបានសង្ខេបរឿង My Boss My Hero ស៊ីសិន1ហ្នឹងគឺពុះពេញទៅដោយស្នាមញញឹមតែម្ដងហើយនៅពេលនេះ Channel របស់ខ្ញុំក៏ទទួលបាន 100k Subscriber ដែរខ្ញុំពិតជាអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនដែលបានជួយគាំទ្រខ្ញុំមកដល់ថ្ងៃនេះខ្ញុំបាទ BL សង្ខេបរឿងគឺគ្មានអ្វីទេក្រៅពីលើកម្រាមដៃ10អរគុណទៅដល់បងប្អូនទាំងអស់គ្នាហើយនឹងជូនពរឲ្យអ្នកទាំងអស់គ្នាទទួលបាននូវសុខភាពល្អសំណាងល្អនិងរកទទួលទានមានបានពេលនេះខ្ញុំបាទ BL សង្ខេបរឿងសូមជម្រាបលាបាយបាយ